ជំរាបសួរពុកម៉ែបងប្អូនមកថ្ងៃនេះខ្ញុំមានវីដេអូចង់ចែកម្លែកទៅពុកម៉ែបងប្អូនអំពីការបំបែកខ្នងក្រោយរបស់ប្រភេទ iPhone ពុកម៉ែបងប្អូនហើយប្រភេទ iPhone របស់យើងគឺវាមានខ្នងក្រោយចាប់ពីអេកឡើងទៅពុកម៉ែបងប្អូនចាប់ពីអេកណាគឺវាយើងមានត្រូវខ្នងវាកញ្ចក់ហើយណាចាប់ពី model អេកឡើងទៅណាហើយសម្រាប់ការបំបែកខ្នងក្រោយនេះដែរគឺមិនមែនចង់បង្រៀនមិនមែនចង់ឲ្យពុកម៉ែបងប្អូនឲ្យឆ្កឹះទេពុកម៉ែបងប្អូនឬក៏មិត្តជាងហ្នឹងក៏គាត់ចេះឆ្កឹះចេះធ្វើហើយណាសម្រាប់ការងានកប៉ិកប៉ុកតូចតាចហើយនៅក្នុងคลิปវីដេអូនេះខ្ញុំគាត់តែចង់ចែកម្លែកពីវិធីងាយសម្រាប់ការឆ្កឹះរបស់ខ្ញុំទេណាហើយសម្រាប់ការបំបែកខ្នងក្រោយពីមុនគឺខ្ញុំបំបែកហើយវានៅអាកតិចកញ្ចក់ហ្នឹងបងប្អូនវានៅរាយប៉ាយពេលដែលឆ្កឹះហើយគឺពិបាកប្រម៉ូនគឺពិបាកប្រម៉ូនមែនតើវាមិនមែនថាពិបាកដល់ថ្នាក់យើងធ្វើអត់បានទេក៏ប៉ុន្តែយើងរិះរកវិធីងាយស្រួលសម្រាប់ខ្លួនឯងណាដូចនៅក្នុងវីដេអូនេះអញ្ចឹងគឺខ្ញុំយកអាសបកឡាំងមួយសបកឡាំងបងប្អូនរៀងធំតិចហ្នឹងមកគឺយើងមកឲ្យរៀងធំយើងសម្រាប់ដាក់អង្គប់ដូចនៅក្នុងវីដេអូខ្ញុំអញ្ចឹងបងប្អូនគឺយើងដាក់វាចូលក្នុងនឹងហ្មងហើយពេលដែលយើងផ្លុំឆ្កឹះទៅមិនបាច់ខ្វល់ទេណាគឺកតិចគឺវានៅធ្លាក់ចូលក្នុងនឹងហើយគឺយើងងាយស្រួលពេលដែលយើងធ្វើការសម្អាតអីហើយពេលដែលយើងធ្វើការហើយយើងគ្រាន់តែដកឡាំងនឹងចេញទៅរួចស្រេចណាអញ្ចឹងនៅក្នុងវីដេអូនេះក៏ខ្ញុំមើលឃើញថាដូចជាមានភាពងាយស្រួលដែរសម្រាប់ការបំបែកខ្នងក្រោយពេលដែលយើងឆ្កឹះខ្នងក្រោយហើយយើងវានៅកតិចក្នុងហ្នឹងវាមិនរញ៉េះរញ៉ៃកន្លែងយើងបងប្អូនអញ្ចឹងក៏ឃើញវីដេអូនេះតំណងក៏ចង់ចែកម្លែកទៅណាហើយសម្រាប់ឡាំងនេះដែរបើយើងទើសយើងជាមកបងប្អូនខ្ញុំផ្លុំដែរយើងទើសដៃណាពេលដែលយើងធ្វើដៃជាទៅអុកមានអីនេះដាក់បានធម្មតាណាអញ្ចឹងសម្រាប់ពុកម៉ែបងប្អូនឆ្កឹះមិនបាច់ដាក់ហ្នឹងក៏បានមិនមានបញ្ហាអីទេតែនេះខ្ញុំមើលទៅឃើញរៀងតំណងដែរបងប្អូនហើយក៏វាមិនចំណាយថវិកាអីដែលធំដុំទេហើយក៏បើយើងមិនធ្វើក៏បានដែរវាមិនមានជាបញ្ហាអីទេតែខ្ញុំធ្វើទៅឃើញរៀងតំណងក៏ចង់ចែកម្លែកវីដេអូនេះទៅពុកម៉ែបងប្អូនឲ្យបានឃើញលេងណាវាគ្មាននៅបញ្ហាអីទេចង់ពុកម៉ែបងប្អូនមិនធ្វើមិត្តជាងបងមិនធ្វើក៏អត់អីដែរណាវាមិនមានបញ្ហាទេតែបើសិនជាយើងដើម្បីនិយាយពីភាពចំណេញវិញពុកម៉ែបងប្អូនគឺរាល់ដងពេលដែលយើងសម្អាតខ្នងក្រោយហើយគឺយើងត្រូវសម្អាតអាកតិចកទីអញ៉ៃនឹងចេញម្ដងទៀតធ្វើឲ្យយើងខាតពេលវេលាកាន់តែច្រើនណាហើយសម្រាប់ពេលដែលយើងមានកេះមានសបកឡាំងដាក់អញ្ចឹងពេលដែលយើងឆ្កឹះខ្នងក្រោយហើយគឺកតិចកទីវានៅក្នុងហ្នឹងហើយអញ្ចឹងយើងដកតែទូរស័ព្ទយើងទៅធ្វើការបន្តទៀតវាមានភាពលឿនមួយយ៉ាងដែរណាវាអត់ចំណាយថវិកាតែធ្វើឲ្យយើងចំណេញណាបងប្អូនយើងចំណេញបានពេលវេលាចំណេញបានអីច្រើនដែរហើយគោធ្វើឲ្យកន្លែងរបស់យើងវាអត់អញ៉ៃនឹងអាកំតិចកំទីកញ្ចក់អីហ្នឹងណាពេលដែលយើងប្រហែសពេលដែលយើងអីវាអាចមុតដៃយើងដែរតាហ្នឹងហើយនៅក្នុងវីដេអូនេះអត់មានតែប៉ុណ្្នឹងទេពុកម៉ែបងប្អូនអញ្ចឹងជាចុងក្រោយពុកម៉ែបងប្អូនកុំភ្លេចជួយចុច Subscribe Channel មួយផង Follow Page Like Share ដើម្បីជួបគ្នានៅវីដេអូក្រោយទៀតអរគុណជំរាបលា